្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានបន្តកិច្ចប្រជុំត្រីភាគីលើកទី3របស់ខ្លួនដើម្បីបន្តពិភាក្សាកំណត់ប្រាក់ឈ្នួលអបបរមាផ្នែកវិធានភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2025កិច្ចត្រឹមថ្ងៃនេះកិច្ចប្រជុំពិភាក្សាចរចាកំណត់ប្រាក់ឈ្នួលអបបរមាសរុបមានចំនួន8លើករួមមានកិច្ចប្រជុំត្រីភាគីចំនួន3លើកកិច្ចប្រជុំផ្ទៃក្នុងរបស់តំណាងភាគីកម្មករនិយោជកចំនួន3លើកនិងតំណាងភាគីនិយោជកចំនួន2លើកភាគីទាំងពីរបានបន្តបញ្ជូលគ្នាទៅវិញទៅមកនៅគោលជំហររបស់ខ្លួនប្រកបដោយវិជ្ជាជីវៈនិងភាពចាស់ទុំហើយជាមួយគ្នានេះតំណាងភាគីរដ្ឋាភិបាលបានបន្តសម្របសម្រួលនិងផ្ដល់នូវការបញ្ជូលបន្ថែមពាក់ព័ន្ធទៅនឹងលក្ខណៈវិនិច្ឆ័យបែបសង្គមនិងសេដ្ឋកិច្ចជូនតំណាងភាគីកម្មករនិយោជកនិងតំណាងភាគីនិយោជកផងដែរជាលទ្ធផលតំណាងភាគីកម្មករនិយោជកបានបន្ថយតួលេខកំណើនពីចំនួន $14មកចំនួន $10លើតួលេខបច្ចុប្បន្ន$204និងតំណាងភាគីនិយោជកបានស្នើដំឡើងតួលេខកំណើនពីចំនួន$1ទៅចំនួន $2លើតួលេខបច្ចុប្បន្ន$204អង្គប្រជុំបានឯកភាពគ្នាកំណត់កិច្ចពិភាក្សាជាលក្ខណៈត្រីភាគីបន្តទៀតនៅម៉ោង 10:00 នាទីព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2024បាទថ្ងៃនេះយើងប្រជុំជាលក្ខណៈត្រីភាគីលើកទី3ក្នុងគណៈពេលដែលភាគី1គាត់ប្រជុំផ្ទៃក្នុងរបស់គាត់គិតបន្តថ្ងៃនេះយោជុគាត់ប្រជុំផ្ទៃក្នុងបាន2ដងចំណែកភាគីតំណាងបងប្អូនកម្មករយោជកគាត់ប្រជុំផ្ទៃក្នុងបាន3ដងអញ្ចឹងត្រីភាគី3ដងកម្មករយោជក3ដងយោជុ2ដងអញ្ចឹងសរុបទៅយើងឆ្នាំនេះប្រជុំបាន8ដងហើយហើយលទ្ធផលនៅថ្ងៃនេះគឺយើងមានការវិវត្តជាងសប្តាហ៍មុនដោយក្នុងនោះគឺភាគីនយោជកគាត់បានឯកភាពដំឡើងថែម $1ទៀតមានន័យថាសប្តាហ៍មុនគាត់បានដំឡើង$2អាទិត្យនេះថែ$1ទៀតអញ្ចឹងចកោចំហចុងក្រោយរបស់នយោជកគឺគាត់ស្នើសុំដំឡើង $2បន្ថែមទៅលើ$204ចំណាយភាគីបងប្អូនកម្មករនយោជកកាលពីសប្តាហ៍មុនគាត់បានស្នើសុំកំណើនឹងគឺ$14ប៉ុន្តែនៅថ្ងៃនេះបន្ទាប់ពីនយោជកបានកែសម្រួលគោលជំហរភាគីបងប្អូនកម្មករយោជករបស់យើងក៏គាត់បានកែសម្រួលគោលជំហររបស់គាត់តិចមកនៅកំណើនត្រឹមតែ$10អញ្ចឹងថ្ងៃនេះយើងមានឃើញនៅការវិវត្តមួយខិតទៅរកភាពគៀកគ្នានឹងច្រើនជាងសប្តាហ៍មុនយោជកកើន2ហើយកម្មករយោជកបានស្នើសុំកើន$10គិតត្រឹមថ្ងៃនេះហើយយើងនឹងប្រជុំបន្តទៀតនៅសប្តាហ៍ក្រោយហើយក្នុងអំឡុងពេលនេះភាគីនីមួយៗក៏គាត់នឹងពិចារណាផ្ទៃក្នុងរៀងៗខ្លួនគាត់បន្ថែមទៀតហើយខ្ញុំសង្ឃឹមថាតាមរយៈការដកឃ្លានៅថ្ងៃនេះភាគីនីមួយៗនឹងរកហេតុផលហើយនឹងស្វែងយល់ពីការបញ្យល់គ្នានៅថ្ងៃនេះហើយអាចនឹងកែសម្រួលគោលជំហររបស់ខ្លួននៅសប្តាហ៍ក្រោយខាងមុខទៀតហើយរាជរដ្ឋាភិបាលដែលមានក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាសេនាធិការនេះនឹងខិតខំសម្របសម្រួលឲ្យភាគីទាំងពីរនេះកាន់តែយល់គ្នានិងកាន់តែខិតជិតរកគ្នាពីព្រោះដូចនៅបណ្ដាប្រទេសផ្សេងទៀតដែរអ្នកដែលដើរតួឯកក្នុងរឿងនេះគឺមែនតើទៅភាគីនយោជកហើយនឹងបងប្អូនកម្មករនយោជកហើយរដ្ឋាភិបាលនឹងខិតខំធ្វើម៉េចឲ្យមានប្រព័ន្ធឲ្យមានយន្តការហើយនឹងផ្ដល់ហេតុផលស្ថិតិធ្វើម៉េចឲ្យបានសមរម្យដើម្បីភាគីនីមួយៗគាត់អាចយងនឹងធ្វើការពិភាក្សាគ្នាបាន Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia